ជំរាបសួរបងប្អូនទាំងគ្នាខ្ញុំចិន្តាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសរបស់ខ្ញុំថ្ងៃនេះយើងនឹងរៀនប្រើពាក្យ just យើងនឹងសិក្សាអត្ថន័យ3របស់ពាក្យ just ទី1 a short time ago just មានន័យថា a short time ago ទី2 simply or only ហើយអត្ថន័យទី3នេះគឺ exactly នៅក្នុងភាសាអង់គ្លេសពាក្យមួយអាចនឹងមានអត្ថន័យច្រើនជាងមួយហើយអត្ថន័យរបស់វាប្រែប្រួលទៅតាម context ដែលយើងយកពាក្យហ្នឹងទៅប្រើឬក៏ដែលពាក្យហ្នឹងត្រូវបានគេយកទៅប្រើ alright ថ្ងៃនេះជាមួយនឹងពាក្យ just យើងនឹងរៀនអត្ថន័យ3របស់វានិយមន័យអត្ថន័យ3របស់ពាក្យ just ដែលយើងអាចយកទៅប្រើបានអូខេឥឡូវយើងមើលអត្ថន័យទី1របស់ពាក្យ just គឺ a short time ago alright រឿងដែលបានកើតឡើងទើបកើតឡើងថ្មី alright ឧទាហរណ៍មើលឧទាហរណ៍ទាំង3ខាងលើនេះបងប្អូននឹងដឹងនឹងយល់អូខេនឹងចេះប្រើពាក្យ just ជាមួយនឹងអត្ថន័យទី1 alright តោះយើងមើលទាំងអស់គ្នាឧទាហរណ៍ទី1 I have just eaten dinner right justជាមួយនឹងអត្ថន័យទី1ហ្នឹងយើងប្រើថាទៅតែ alright ប្រែជាខ្មែរណាទៅតែ I have just eaten dinner ខ្ញុំទៅតែញ៉ាំអាហារពេលល្ងាចរួចខ្ញុំទៅតែញ៉ាំអាហារពេលល្ងាចរួចអូខេ I have just eaten dinner alright ឧទាហរណ៍ទី2 we have just arrived okay just ពួកយើងទៅតែមកដល់ arrived ពួកយើងទៅតែមកដល់ alright we have just arrived ឧទាហរណ៍ទី3 she has just gone out alright នាងទៅតែចេញទៅក្រៅ right she has just gone out alright ជាមួយនឹងអត្ថន័យទី1របស់ពាក្យ just ភាគច្រើនគឺយើងប្រើនៅក្នុង present perfect simple alright present perfect simple present perfect simple okay present perfect simple មាន have ឬក៏ has បូកជាមួយនឹង verb 3 have eaten has arrived has gone out I have just eaten dinner we have just arrived she has just gone out right นั่นគឺជាអត្ថន័យទី1របស់ពាក្យ just right ដែលយើងប្រើជាទូទៅចំណាំពាក្យ just ប្រើថាទៅតែហ្នឹងគឺច្រើនប្រើនៅក្នុងកាលមួយគឺ present perfect simple alright ដែលមានទម្រង់ដោយឧទាហរណ៍ទាំង3ខាងលើអូខេឥឡូវយើងទៅចំណុចទី2អត្ថន័យទី2របស់ពាក្យ just ពាក្យ just អាចមានន័យថា simply ឬក៏ only អូខេគ្រាន់តែត្រឹមតែ alright ឧទាហរណ៍ I just want to have អូខេខ្ញុំគ្រាន់តែចង់ជួយ alright ខ្ញុំគ្រាន់តែចង់ជួយអត់មានចង់បានអីទេគ្រាន់តែចង់ជួយទេ alright I just want to have right ឧទាហរណ៍ទី2 Don't be too hard on him he's just a kid okay Don't be too hard on him កុំបន្ទោសគាត់អី alright កុំធ្វើបាបគាត់អីbe hard on somebody អាចមានន័យថាcriticize somebody បន្ទោស alright ស្ដីបន្ទោសធ្វើបាបអញ្ចឹងណាអូខេអញ្ចឹងកុំទៅធ្វើបាបគាត់អីកុំបន្ទោសគាត់អី alright កុំស្ដីឲ្យគាត់អីhe's just a kid គ្នាគ្រាន់តែជាក្មេងទេ alright គ្រាន់តែ he's just a kid គាត់គ្រាន់តែជាក្មេងទេ alright អញ្ចឹងមិនបាច់ធ្វើបាបគាត់ទេ alright មិនបាច់ទៅបន្ទោសគាត់ទេមិនបាច់ទៅ criticize គាត់ទេ alright he's just a kid okay ទី3 alright នៅក្នុងអត្ថន័យទី2ដដែលទេ
It's not serious. It's just a small cut. It's not serious. It's just a small cut. Alright. It's not serious. I mean, it's just a small cut. Just. Việc còn tái đành tui tệ. It's just a small cut. Đành tê tệ. Cut nó cứ đành đành sạch bao giờ đành bay bao giờ đành trừ như thế này. Tại đành tê tê just a small cut. Okay, it's just a small cut. Lại dương to từ alternative bay rồi bảo biệt just miền này thá exactly bất chia. Alright. Ủa tiếp these shoes are just my size. These shoes are just my size. Bài chương từ này cứ bất chia trời tầm hôm bọt sông. Alright man. Alright. Cứ trời mạch tầm mà đó. Alright. Just my size. Chẳng chương bịa lấy sai phí. Bịa bài chương nó cứ trời mạch tầm mà đó. Nó cứ trời mạch á. Just. Bất chia trời mạch tầm mà đó. Anh mình khẩu tế. Alright. Long hay có tăng này đã tới trai tầm đó. Right. These shoes are just my size. Ủa tí phí. Ok, ủa trong cái she looks just like her mother. She looks just like her mother. Looks just like. Niềng mơ tới bất chia đôi mạ rồi bỏ niềng mền. Ok, niềng mơ tới bất chia đôi mạ rồi bỏ niềng. Alright. So just. Okay. Chẳng trường bàn sắc xa alternate bấy rồi bỏ biệt just. Đã alternate mũi cứ miền này thả a short time ago rồi có recently tớp tái. Sẽ rằng tràn pra nơi cái nông present perfect simple. Nông alternate mũi cho mình nông alternate mũi. Right? I have just eaten dinner. We have just arrived. She has just gone out. Alternative B cứ simply or only. Pra tha Kron tái. Alright. Trầm tái, kron tái. I just want to help. Don't be too hard on him. He's just a kid. It's not serious. It's just a small cut. Alternative B cứ mìnhថាexactly bất chia. Alright. These shoes are just my size. She looks just like her mother. Okay. Ở đâyយើងបានសិក្សា alternating 3របស់ពាក្យ just. Okay. តាមពិតទៅពាក្យ just មិនមែនមានន័យតែ3នឹងទេអាចមានន័យច្រើនជាងនឹងទៅទៀតក៏ប៉ុន្តែយើងសិក្សាតែ3នឹងសិនបានហើយ Alright. វា common នៅក្នុងការប្រើប្រាស់ជាមួយនឹងពាក្យ just. អញ្ចឹងបញ្ជាក់ម្ដងទៀតការសិក្សាភាសាអង់គ្លេសនៅពេលដែលយើងរៀនពាក្យមួយអាចនឹងមានអត្ថន័យច្រើនជាងមួយដូច្នេះយើងត្រូវយល់ពីអត្ថន័យរបស់វារៀនយល់ពីអត្ថន័យរបស់វាឲ្យបានច្រើនព្រោះបើសិនជាយើងចេះតែអត្ថន័យតែមួយរបស់ពាក្យមួយគឺពេលយើងប្រើវាអាចនឹងមានន័យខុសមានន័យផ្សេងអញ្ចឹងវាធ្វើឲ្យយើងអត់ដឹងថាអូអានឹងមានន័យមិនបើខ្ញុំធ្លាប់រៀនវាមានន័យចេះតែឥឡូវវាខុសពីអីដែលយើងធ្លាប់ចេះអញ្ចឹងចំណាំ note វាអូខេពាក្យមួយមិនអាចមានន័យមិនអាចទេគឺអាចនឹងមានន័យច្រើនជាងមួយអញ្ចឹងរៀនឲ្យបានច្រើនអូខេអត្ថន័យរបស់វា Alright អរគុណច្រើនបងប្អូនទាំងគ្នាដែលបានតាមដានទស្សនាវីដេអូមេរៀនតាំងពីដើមរហូតមកដល់ចប់កុំភ្លេចជួយចុច like បើសិនជាចូលចិត្តពេញចិត្តវីដេអូនេះហើយ subscribe បើមិនទាន់បានចុច subscribe ហើយចុចរូបកណ្ដឹងមានជាចម្ងល់មតិយោបល់អាច comment បាននៅក្នុង comment ខាងក្រោមជាការលើកទឹកចិត្តផងដែរអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូជាបន្តទៀត Goodbye